ជួយបង្រៀនខ្ញុំផងធ្វើម៉េចទៅអាចរកលុយបានបាទនិយាយទៅមួយរយៈហ្នឹងខ្ញុំផុសវីដេអូពីការរកលុយតាម Facebook ហើយមានបងប្អូនយើងគាត់ chat មកជាច្រើនគាត់ចង់ឲ្យខ្ញុំជួយបង្រៀនគាត់បាទធ្វើម៉េចទៅអាចរកលុយបានអញ្ចឹងណាហើយខ្ញុំសូមឆ្លើយនៅក្នុងវីដេអូនេះថាខ្ញុំអត់មានសមត្ថភាពបង្រៀនបងប្អូនទេបើសិនជាបងប្អូនបាទចង់រកលុយតាម Facebook នឹងពិតប្រាកដអាហ្នឹងបងប្អូនរកគ្រូណាដែលគាត់មានចំណេះជំនាញខាងហ្នឹងបាទគាត់មានបទពិសោធន៍ទៅលើ Facebook ហ្នឹងរាប់ឆ្នាំហើយអញ្ចឹងបងប្អូនអាចចុះឈ្មោះរៀនជាមួយគាត់បានបាទហើយការរៀនគឺធម្មតាយើងត្រូវបង់លុយបងប្អូនយើងកុំ chat ទៅសួរគាត់បងជួយបង្រៀនខ្ញុំផងបងធ្វើម៉េចទៅអាចរកលុយបានអីហ្នឹងអាហ្នឹងខ្ញុំហ៊ាននិយាយថាគេអត់ចំណាយពេលវេលាជាមួយយើងទេធម្មតាយើងចង់ឲ្យគេបង្រៀនយើងយើងក៏ត្រូវតែមានអ្វីឲ្យគេវិញដោះដូរដែរបើមិនជាយើងចង់ឲ្យគេបង្រៀនយើង free free ខ្ញុំថាអត់មានទេបងប្អូនអើយអញ្ចឹងចំណាយលុយរៀនទៅបើយើងស្រឡាញ់ខាងហ្នឹងយើងចង់ធ្វើខាងហ្នឹងយើងគិតថាដូចយើងរៀនចំណេះជំនាញខ្លីៗមួយអញ្ចឹងហើយចាយលុយទៅលើការរៀនសូត្រនេះខ្ញុំគិតថាมันគួរឲ្យស្ដាយទេយើងមិនមែនយកទៅផឹកស៊ីអត់ប្រយោជន៍ទេបងប្អូនបើទោះបីជាយើងរៀនចេះក៏ចេះមិនចេះក៏កុំស្ដាយលុយបាទអាហ្នឹងបានយើងរៀនទៅវាមានក្តីសុខតែបើយើងគិតថាខ្លាចធ្វើវាមិនបានខ្លាចរៀនទៅបងលុយហើយរៀនអត់ចេះគេធ្វើបានហើយយើងធ្វើអត់បានអាហ្នឹងបើបងប្អូនគិតអញ្ចឹងគឺមិនបាច់ចាំចោះឈ្មោះរៀនទេដោយសារតាมันប្រកាសថាយើងចោះឈ្មោះរៀនទៅយើងអាចរកលុយបានទេបងប្អូនហើយ Facebook ហ្នឹងគឺវាមិនពិបាកប្រហែលទេក៏ប៉ុន្តែវាក៏មិនស្រួលដែរវាត្រូវប្រើពេលបាទជាក់ស្ដែងដូចខ្ញុំអញ្ចឹងបងប្អូនឃើញខ្ញុំរកលុយបានមែនក៏ប៉ុន្តែអ្នកដែលស្គាល់ខ្ញុំគាត់ដឹងហើយខ្ញុំធ្វើវីដេអូធ្វើ page មករាប់ឆ្នាំហើយអញ្ចឹងបើសិនជាបងប្អូនចាប់ផ្ដើមពីសូន្យមកវាមិនមែនដាក់ភ្លាមបានផ្លែតទេទោះបីជាខ្ញុំក៏ដោយបើសិនជាឥឡូវហ្នឹងខ្ញុំធ្វើ page ពី0 follow មកក៏ខ្ញុំផុសទៅអត់មានអ្នកមើលដូចតែបងប្អូនអញ្ចឹងហើយការចាប់ផ្ដើមពី0មកដូចគ្នាអត់មានអ្នកណាមានប្រៀបជាងអ្នកណាទេគឺផុសទៅវាដូចតែគ្នាទេ អញ្ចឹងបើសិនជាបងប្អូនគិតថាអាចតស៊ូបានអាចធ្វើវីដេអូបាទតាក់តក់តាក់តក់ទៅប្រចាំថ្ងៃថតពីសកម្មភាពនេះបន្តិចនោះបន្តិចទៅហើយយើងកុំចង់បានផ្លែផ្កាភ្លាមភ្លាមអីគ្រប់យ៉ាងគឺវាត្រូវការពេលអញ្ចឹងដូចខ្ញុំនិយាយតែអញ្ចឹងបើសិនជាចង់ចេះបាទយើងទិញមេរៀនគេទៅគេមានវគ្គគេមានគ្រប់មានអីត្រឹមត្រូវហើយពេលដែលយើងមានចម្ងល់អាហ្នឹងយើងអាចសួរគ្រូបានធម្មតាយើងចូលរៀនយើងមិនជាកូនសិស្សកូនសិស្សគឺឆ្ងល់អាចសួរគ្រូបានបើធ្វើមកមេរៀនបាទក្នុង YouTube ខ្លះក៏មានដែរបងប្អូនអាចចូលទៅមើលបានក៏ប៉ុន្តែគ្រាន់ថាពេលដែលយើងឆ្ងល់អីអាហ្នឹងគឺយើងអត់អាចសួរគេបានអញ្ចឹងបាទដូចខ្ញុំនិយាយដែរអញ្ចឹងបងប្អូនគិតមើលខ្លួនឯងបាទហើយខ្ញុំនិយាយហ្នឹងបើសិនជាមានប៉ះពាល់អីបាទខ្ញុំសុំទោសផងបាទអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេបាទអរគុណ។